ម៉ែចេញមកនិយាយជាមួយខ្ញុំតិចមើលអើយស្រែកឡោកឡោឲ្យពុកនៅណា ពុកឯងគេមិននៅទេដល់ប្រពន្ធគេដើរលេងបានហើយ មកតើម៉ែឯងតែឯងក៏បានដែរខ្ញុំមកហ្នឹងចង់រៀងដីគេអាដីគៀនស្វាយម៉ែឲ្យខ្ញុំឲ្យហើយឲ្យប្លង់នៅណានៅណី ដីនឹងម៉ែឲ្យណាគេទាំងអស់ម៉ែទុកខ្លួនឯងសម្រាប់ទៅតែម៉ែឈឺធ្ងន់ថ្ងៃក្រោយទៅហើយណាមួយដីនឹងម៉ែគេម៉ែទិញតាំងពីនៅកំមុំម៉ែអញ្ចឹងចាំម៉ែចាំបាច់ឲ្យម៉ែលក់ អើយម៉ែឆ្លម៉ែនេះធ្វើដូចឈឺម្ដងម្ដងអស់រាប់ម៉ឺនដុល្លារអញ្ចឹងឈឺប្រាប់ខ្ញុំមកយកទៅបែប អត់ទេម៉ែទុកចិត្តទេថ្ងៃមុនម៉ែឲ្យបងឯងទាំងពីរហ្នឹងទៅខ្ចីលុយឯងឯងតាំងឲ្យផងហើយឥឡូវមកនិយាយស្អីទៀត ម៉ែឈឺខ្លួនឯងប្រើពួកវាទៅខ្ញុំដែរឲ្យពួកវាសិតតែមុខខ្សែអត់សងនេះខ្ញុំមិនទុកចិត្តទេបើយកលុយខ្ញុំមកឲ្យយកទៅអីផ្ដេសផ្ដាស់ហ្នឹង ហើយវាកើតមកដែលឃើញបងធ្វើអត់ប្រយោជន៍ចឹងដែរមែន ឆាមត្រូវដែរហ្នឹងស្រួលស្រួលយកលុយឲ្យកូនចាយលេងហ្នឹងខ្លាញ់កូនចង់ងាប់វិញ តែគេនឹងស្រឡាញ់កូនតែក៏មិនយកលុយឯងឲ្យវាចាយពេញតាំងអត់ដឹងខ្យល់ទេ បិទមាត់ឲ្យជប់បកែកនិយាយរឿងដី បាញ់និយាយឯងម៉ែឲ្យណាគេទាំងអស់ ម៉ែប្រងទុកអាម៉េចទុកទុកបើឪពុកយកបាត់បើម៉ែស្ដាយក្រោយអាហ្នឹងមែនជាមួយខ្ញុំម្ដងម្ដងម៉ែនិយាយពីថាចិត្តអាក្រក់ខ្ញុំមិនពិសំចិត្តទេដែលខ្ញុំមិនសូវស្រឡាញ់ម៉ែឯងដែលខ្ញុំមិនខ្វល់ពីម៉ែឯងពិសំហី ខ្ញុំលឺវាអាឡិចបំក្តារវានិយាយណាថាពេលដែលពួកវាមិននៅនេះហើយវានឹងបួងយកទាំងអស់ហ្មងត្រូវសម្បត្តិហ្នឹងហើយមុនក្រោយកូនបានគេដែរមិនឲ្យកូនហ្មងទៅមិនល្អជាង ម៉ែឲ្យណាគេទាំងអស់ម៉ែទុកមើលជំងឺខ្លួនឯង មានអីល្អតាម៉ែហើយកុំថាពួកខ្ញុំចិត្តខ្សៅម៉ែឆេងទៅផ្ទះ ម៉ែនេះឲ្យចែកឲ្យអត់ទេទុកតងាប់បាត់បានពិបាកចែក តោះចា